ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមួយថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាខ្មែរយើងល្បីទៀតហើយបាទកូនខ្មែរម្នាក់រកឃើញម៉ាស៊ីនចម្រោះទឹកមានលក្ខណៈល្អជាងបរទេសទៅទៀតបាទបាទលោកកតេសេដ្ឋាបណ្ឌិតចោមប្រសិទ្ធបាទទេសរដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្រនិងវានុវត្តបាទបានថ្លែងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020នេះថាក្រសួងនឹងរៀបចំចុះបញ្ជីការពារកម្មសិទ្ធិបញ្ញាបាទជូនស្នាដៃម្ចាស់កតកបាទកូនខ្មែរម្នាក់បាទដែលរកឃើញម៉ាស៊ីនចម្រោះទឹកមានលក្ខណៈល្អជាងបរទេសបាទលោកកតេសេដ្ឋាបណ្ឌិតបាទចោមប្រសិទ្ធថ្លែងបែបនេះខណៈពេលអញ្ជើញទៅពិនិត្យមើលផ្ទាល់នៅម៉ាស៊ីនចម្រោះទឹកបែបទំនើបបាទរបស់លោកបណ្ឌិតហេងប៊ុនអ៊ីជាកូនខ្មែរដែលទៅនឹងរកឃើញបាទមានលក្ខណៈគុណភាពល្អជាងម៉ាស៊ីនរបស់បរទេសមកក្នុងចំណោមនោះលោកបណ្ឌិតហេងប៊ុនអ៊ីបានថ្លែងអំណរគុណចំពោះសម្ដេចនាយកហ៊ុនសែននិងលោកកតេសេដ្ឋាបណ្ឌិតទេសរដ្ឋមន្ត្រីចោមប្រសិទ្ធបានអនុញ្ញាតឲ្យលោកនិងក្រុមការងារចូលជួបពិភាក្សាការងារបាទព្រោះកិច្ចការនេះមានសារៈសំខាន់ហើយក៏ជាឱកាសបាទឲ្យលោកធ្វើបទបង្ហាញអំពីម៉ាស៊ីនផលិតទឹកអមរិតជាពិសេសបាទឲ្យប្រជាពលរដ្ឋដឹងពីគុណភាពទឹកអមរិតព្រោះអាចបាទជាបាលជំងឺមួយចំនួនផងដែរមកជាការឆ្លើយតបលោកកតេសេដ្ឋាបណ្ឌិតទេសរដ្ឋមន្ត្រីចោមប្រសិទ្ធបាទបានអបអរសាទរចំពោះការរកឃើញនិងគំនិតច្នៃប្រឌិតខ្ពស់របស់លោកបណ្ឌិតហេងប៊ុនអ៊ីបាទដែលចាត់ទុកជាបាទអ្នកវានុវត្តបាទមួយកើតចេញពីស្នាដៃកូនខ្មែរម្យ៉ាងនេះបាទម្យ៉ាងថ្ងៃនេះក្រសួងឧស្សាហកម្មបាទដែលជាក្រសួងទៅបញ្ចូលវិស័យវិទ្យាសាស្ត្រចិត្តវិទ្យានិងនវានុវត្តបាទនៅក្នុងនោះក៏មានអ្នកវិទ្យាសាស្ត្រនិងបច្ចេកទេសចូលរួមស្ដាប់បាទបទឧទ្ទិសនាមនិងសាកសួរពីមូលហេតុផងដែរបាទម៉ាស៊ីនចម្រោះទឹកប្រភេទអេឡិចត្រូលីតបាទផលិតដោយលោកបណ្ឌិតហេងប៊ុនអ៊ីបាទលោកកតេសេដ្ឋាបណ្ឌិតទេសរដ្ឋមន្ត្រីបានអបអរសាទរនិងវាយតម្លៃខ្ពស់បាទពីប្រុសជាស្នាដៃកូនខ្មែរបានផលិតក្នុងស្រុកបានក្រសួងសូមលើកទឹកចិត្តចំពោះការស្រាវជ្រាវនិងការផលិតបាទទោះបីជាពិភពលោកបាទគេបានរកឃើញនិងផលិតមុនយើងក៏ដោយបាទជាពិសេសបាទយើងចេះច្នៃបាទឲ្យមានលក្ខណៈប្លែកពីគេហើយមានគុណភាពប្រសើរជាងនោះក្រសួងនឹងចុះបញ្ជីការពារកម្មសិទ្ធិបញ្ញាជូនបាទជាស្នាដៃកូនខ្មែរបាទជាម្ចាស់កតកបាទតែម្ដងបាទបាទលោកបណ្ឌិតវិទ្យាសាស្ត្រហេងប៊ុនអ៊ីបាទបានធ្វើបទបង្ហាញអំពីម៉ាស៊ីនផលិតទឹកកម្រិតនេះបាទបាទនេះគឺជាបាទមោទនភាពមួយយ៉ាងធំធេងបាទចំពោះប្រទេសកម្ពុជាយើងបាទដែលមានបណ្ឌិតឆ្លាតបាទចេះផលិតនៅបាទម៉ាស៊ីនចម្រោះទឹកបាទយ៉ាងមានប្រសិទ្ធភាពបាទដើម្បីឲ្យជាពលរដ្ឋយើងបានប្រើនៅផលិតផលរបស់ខ្មែរយើងបាទបាទអរគុណចំពោះការតាមដានទស្សនៈរបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share បាទចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា